มันគូឲ្យជឿវាយមួយដៃបាន30,000ដុល្លារសូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាបាទសម្រាប់ប្រិយមិត្តដែលបានទស្សនាការផ្សាយបន្តផ្ទាល់របស់ខ្ញុំបាទ адміністра គំសង់នៅលើเพจផ្សាយផ្ទាល់ប្រដាល់ខ្មែរថៃមុននេះបន្តិចប្រហែលជាបានជ្រាបច្បាស់ហើយជុំវិញគូរងឯកដែលមានការប្រកួតកីឡាករថៃប៉ះថៃក្នុងនោះបង្គោលក្រហមកីឡាកររងរឿងលេកត្រូវប៉ះជាមួយនឹងកីឡាករបង្គោលខៀវកងកូលាការប្រកួតបានបញ្ចប់ បាទត្រឹមពកដាផ្លូវនៅទឹកទី5បាទដោយយើងគិតអំពី3ទឹកដំបូងគឺខាងក្រហមបាទហាក់មានព្រៀបបាទដោយតម្លៃកាហ្វេកាទៀវណាគឺនៅខាងក្រហមបាទប៉ុន្តែបើយើងនិយាយអំពីមុនការប្រគួតក៏ដូចជាទឹក1ទឹក2គឺតម្លៃបាទសម្រាប់បងប្អូនដែលវិនិយោគគឺនៅខាងខៀវបាទក្នុងវីដេអូមួយនេះមិនមែនចង់ប្រម៉ូទអំពីការវិដេអូកាហ្វេកាទៀវអីទេប៉ុន្តែចង់និយាយអំពីប្រដាល់ថៃ បាទបតាថៃក្រៅពីកីឡាករគេបានតម្លៃខ្លួនគឺបាទគេបើកឲ្យលេងកាហ្វេកាទីវក្នុងនោះបាទកីឡាករនីមួយៗបាទដែលត្រូវបានអ្នកចូលទៅវិទ្យុនៅក្នុងសង្វៀនណាបាទគេហ៊ានឲ្យអັດឈិតឬក៏តម្លៃលើកទឹកចិត្តច្រើនមែនតើបសិនបើអាចធ្វើទៅតាមអ្វីដែលគេ តែចង់បានឧទាហរណ៍បើការប្រកួតមុននេះបន្តិចរវាងកីឡាករបង្គោលក្រហមរងរឿងเล็กបើដល់តលៃកាហ្វេកាទៀវខាងគាត់ហ្នឹងគឺតររៀងដាច់ហើយបើរែកឯខាង Q នេះរងធូធូបើអញ្ចឹងសម្រាប់អ្នកដែលចូលទស្សនានៅក្នុងសង្វៀនបើគេថាឲ្យតែឈ្នះបើនឹងទទួលបាន1លានបាតបើភ្លៀមនោះនៅពាកកាដាផ្លូវទឹក5កីឡាករបង្គោល Q បើបង្គោលាបើបានប្រើកណ្ដាប់ដៃរបស់គាត់ហ្នឹងបើវាយទៅលើផ្ទៃមុខកីឡាករបង្គោលក្រហម ធ្វើឲ្យក ලා ករបង្គោលក្រហមសន្លប់បាទនឹងទទួលបានទឹកប្រាក់ពីលើតម្លៃខ្លួនមួយលានបាតស្មើប្រមាណ30,000ដុល្លារនេះឲ្យបងប្អូនគិតមើលបាទគិតមើលបងប្អូនគិតមើលតើបាទនេះគ្រាន់តែជាគេហៅថាអັດឈិតជាភាសាថៃឬក៏ភាសាខ្មែរយើងគេហៅថាប្រាក់រង្វាន់លើកទឹកចិត្តណាបាទពីលើតម្លៃខ្លួន30,000ដុល្លារបាទអញ្ចឹងសម្រាប់ក ලා ករបង្គោលខ يو នេះមួយគ្រានេះគឺរួចរួចធូរស្រាលហើយបាទសម្រាប់ជីវភាពរបស់គាត់ព្រោះមួយលានបាតមែនតិចទេបាទហើយតម្លៃខ្លួនគាត់ ខ្ញុំមិនដឹងថាបានប៉ុន្មានទេបាទប៉ុន្តែគាត់វាយស្ថិតនៅក្នុងតំណែងគូរងឯកបាទអញ្ចឹងបដាលថៃគឺមានច្រើនបាទមានទាំង2លានបាត3លានបាតក៏មានដែរបាទសម្រាប់កីឡាករដែលប្រកួតដែលអ្នកចូលតាវិនិយោគណាគេឃើញថាចាញ់ប៉ុន្តែបើយើងស៊ូអាចឈ្នះបាទនេះថាគេនឹងផ្ដល់ជារង្វាន់លើកទឹកចិត្តច្រើនណាបងប្អូនគិតមើល30,000ដុល្លារនេះច្រើនណាស់បាទនៅក្នុងខ្មែរយើងយើងតែមាន12,000ដុល្លារទេគឺការប្រកួតនៅតាមខ្សែក្បាត់ IPCC បាទក្រៅពីនោះយើងតែមាន4,000 5,000 6, បាទវៃតែមកប្រកួតគាត់បាទហើយក៏ការការដែលទទួលបានអັດឈិតបែបនេះក៏មិនមែនជាលើកទី1ទី2ទេបណ្ដាថៃគឺមានសឹងរអាទិត្យបងប្អូនណាគ្រាន់តែថាមិនងាយមានក ලා ករណាធ្វើដូចក ලා ករមកូខៀវនេះបានន័យថាការវិនិច្ឆ័យតម្លៃទាំងគូខៀវគូកាហុំហ្នឹងវារៀងដាច់ហើយបើតែគាត់អាចធ្វើបានអញ្ចឹងអ្នកដែលវិនិច្ឆ័យនៅខាងគាត់ហ្នឹងគឺទទួលបានចំណូលច្រើនអញ្ចឹងក៏គេហ៊ានឲ្យដែរហើយយើងនិយាយទៅសម្រាប់បណ្ដាថៃវាជារឿងសាមញ្ញតែបើយើងមកប្រៀបធៀបជាមួយខ្មែរយើងគឺ ខុសគ្នាឆ្ងាយណាស់បាទបន្តផ្លែខ្មែរយើងបច្ចុប្បន្នការប្រកួតបានបញ្ចប់ក៏មានបងប្អូនជឿគាត់ចូលជាថ្នាក់វិការឲ្យខ្លះខ្លះដែរប៉ុន្តែមិនបានច្រើនទេបាទអាចបានមួយធូខ្លះខ្លះដែរបាទអញ្ចឹងបន្តថៃបច្ចុប្បន្នបងប្អូនដឹងឲ្យដោយសុខទីហៅកាកាបាទនៅពេលក្រោយគាត់វាយជាមួយនឹងក ਲਾ កោថៃហ្វូកាសនៅក្នុងការប្រកួតយូ1អញ្ចឹងអ្នកវិនិច្ឆ័យបាទកាហ្វេកាធៀវ អត់តែខាងគាត់តែខាងគេបាទគេបានបោះសំដីឲ្យសុខធីមុនហ្មងគាត់ថាឲ្យតែសុខធីឈ្នះគឺនឹងទទួលបាន6000ដុល្លារទៅលើតម្លៃខ្លួនចំណុចនេះឲ្យតែធ្វើឲ្យក ලා ករគេមួយចំនួនគេប្រឹងបាទពេលខ្លះតម្លៃខ្លួនមិនសំខាន់ប៉ុន្មានទេណាសម្រាប់បដាលថៃណាបងប្អូនអ្វីដែលសំខាន់នោះគឺអັດឈិតនឹងការផ្ដល់អឺជាប្រាក់រង្វាន់លើកទឹកចិត្តធំធំបាទ អរនេះយើងអត់និយាយពីកម្មវិធី1កម្មវិធីទេបាទបើកម្មវិធី1កីឡាករណាក៏ចង់បានតម្លៃខ្លួនដែរបងប្អូនហ្នឹងបាទព្រោះតែចូលវានហើយគឺបានតម្លៃខ្លួនច្រើនហើយប៉ុន្តែនេះខ្ញុំនិយាយកម្មវិធីសាមញ្ញធម្មតាឬក៏កម្មវិធីមួយដែលគេផ្ដាល់ជាការលើកទឹកចិត្តដល់កីឡាករមុនវាយឲ្យតែឈ្នះគឺមិនខ្វះទេថាវិការដែលទទួលបានពីអ្នកគ្រប់គ្រងឬក៏អ្នកវិនិយោគបាទអញ្ចឹងយើងសង្ឃឹមថានៅថ្ងៃខាងមុខបើតារខ្មែរយើងអាចនឹងមានអ្នកហ៊ានលះបង់បាទដើម្បីគុណខ្មែរប៉ុន្តែខ្ញុំគិតថាมันងាយនោះទេมันងាយมันង បាទគ្រាន់តែកម្មវិធីធំៗទាំងមូលມັນមានអាយដាមលោកជំទាវលោកលោកស្រីនិងកញ្ញាណាហ៊ានចូលរួមខ្លះផងហ្នឹងបាទនិយាយទៅបដាខ្មែរភៀកច្រើនអ្នកដែលគាត់ចូលរួមគឺសិតតែអ្នកដែលវិញខ្សត់ដែរទេបាទអញ្ចឹងចង់ឲ្យបដាខ្មែរយើងរីកចម្រើនចង់ឲ្យអ្នកធំអើពើគឺមិនងាយនោះទេបដាខ្មែរយើងហើយក៏មិនដឹងថ្ងៃណាដែរ